ចាវាសួរបងហ្នឹងហើយលីសូគេល្បីថាបកាយថតរូបហ្នឹងបាទហ្នឹងហើយចាតែថ្ងៃហ្នឹងផ្លែកមើលសឹងតែស្គាល់សួស្ដីសវ័យចាចាសួស្ដីបងចាថ្ងៃនេះមកថតរូបគេអត់ទេមកច្រៀងថ្ងៃហ្នឹងអញ្ចឹងហ៎មកជាងអូបងថាមកថតរូបមកជាងថ្ងៃហ្នឹងមកជាងមុលហ្នឹងនៅមកជាងនេះចាសវ័យថ្ងៃប្រហែលរយៈពេលក្រោយហ្នឹងថតរូបមានភ្ញៀវច្រើនអត់ចាបងរៀងគ្រាន់បើចឹងមុនតិចតួចអីឥឡូវចេះបងសួរតាមត្រង់ណាពីមុនយើងអត់ទាន់ដើម្បីយើងថតរូបមកប៉ុស្តិ៍ប៉ុន្មានពេលនេះបងហ៎ពីមុនណាមុនប្រឡងចម្រៀងណាចាថតឲ្យភ្ញៀវមកប៉ុស្តិ៍ប៉ុន្មានមកប៉ុស្តិ៍វាមកប៉ុស្តិ៍2000អូមកប៉ុស្តិ៍2000បងអាហ្នឹងលឹកទូចចាដល់ពេលអាស្លាកធំមកប៉ុស្តិ៍4000ចុះដល់ពេលយើងប្រឡងចម្រៀងហើយយើងខ្លាយជាអ្នកល្បីហើយឡើងមកប៉ុស្តិ៍ប៉ុន្មានមកប៉ុស្តិ៍5000អី5000ទាំងអូតតើបងអូតមិនស្អាតហ្មង5000អូតទៀតហើយមានដាក់សុំហ៎មានដល់បងសុំមានតាសុំអីសុំមកថតសុំមកសុំ30000ទាំងស្លឹកទាំងអីហ្មងបងអូតមិនស្អាតហ្មងបាទហើយនិយាយមួយទៀតឥឡូវនេះគឺសូសបៃមានការតាក់ទងគ្នាច្រើនណាស់ដល់តាក់ទៅរឿងអីអត់បាទចង់និយាយថាឥឡូវមានឈ្មោះល្បីឈ្មោះល្បីហ្នឹងហើយបងប្អូនក៏ស្គាល់ចង់និយាយថាបងប្អូនហ្នឹងគាត់តាក់ទងច្រើនឲ្យទៅថតរូបបាទហើយឥឡូវចេះដល់ពេលមានតែតាអាចារ្យសុំហត្ថលេខាអីពេលដែលល្បីអញ្ចឹងតាអាចារ្យបងចាតិចតួចតិចទៀតមានដែរហ៎ចាមានជួនកាលទៅលោកអីចឹងណាអាយ៉ាអូយមានហ្វេនលោកទៀតអីហ្វេនខ្ញុំលោកច្រើនណាបងមែនតាមែនថ្ងៃថតនេះច្បាស់ឲ្យសារលោកតាហើយដល់ពេលលោកមានសង្ឃដីកាជាមួយថាម៉េចទៅដល់ពេលថាម៉េចទៅដល់ពេលលោកមានសង្ឃដីកាជាមួយថាម៉េចឧទាហរណ៍ថាសុំហត្ថលេខាវាយមួយចឹងណាអូលោកថាចេះអាវាយធ្លាប់ឃើញឲ្យតាមទៅទួដល់ពេលឃើញឲ្យក្រៅចឹងចង់ឲ្យហែងច្រៀងអីបបាត់អីស្មោបបាត់អីចឹងជួយថតហែងមុនដល់ប៉ោះអីចឹងណាលោកចង់ច្រៀងមកច្រៀងចាថតទៅចាំការទៀតអូហៅហែងចឹងហ្មងហ៎ចាអត់មានហៅញោមវាយអាត្មាសុំណែហត្ថលេខាញោមវាយអូយបងមិនចឹងទេញោមហ្នឹងទៅជាចង់និយាយថាអ្នកម្ដាយចឹងវិញណានិយាយអាវាយចឹងទៅអីទេអញ្ចឹងយកយល់អត់យល់ចាឥឡូវចេះចុះឥឡូវនេះមកមានញឹកច្រើនអត់នៅជួយអង្គាសបច្ច័យលោកអាចារ្យណាចាបងនិយាយទៅក្រៅពីថតរូបទៅច្រៀងដាក់មីក្រូចាអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងភាគច្រើនបាត់អីគេដែលច្រៀងភាគច្រើនបងចាបាត់ដូចចាដូចច្រៀងដាក់ពីងអីចឹងណាខ្ញុំមកសាច្រៀងដាក់ពីងហើយមានរំអត់រំជួនកាលរំទៀតបងរំអូខេឥឡូវឧទាហរណ៍ថាលោកវិសាលអាចារ្យចាខ្ញុំអាចារ្យវិញចាឧទាហរណ៍អាចារ្យអានេះមីក្រូវត្តណាមីក្រូវត្តចាតោះឥឡូវបងប្អូនពុទ្ធបរិស័ទមកតោះហើយចូលមកអមុលទៅអីខ្ញុំពុទ្ធបរិស័ទពុទ្ធបរិស័ទចំណុចជើងវត្តចាចំណុចជើងវត្តណាអូខេតោះចាប់ផ្ដើមពេលឃើញបងប្អូនចរិតរបស់យើងកាពេលច្រៀងនៅកន្លែងប្រពោបច្ច័យតោះចង់និយាយថាអាពេលប្រពោបច្ច័យមែនបងចាពេលឥឡូវវត្តមានកម្មវិធីអញ្ចឹងមានកម្មវិធីបនសាមគ្គីចានៅកន្លែងតុកបច្ច័យឥឡូវពេលច្រៀងមិនឲ្យប្រើពាក្យពេចន៍អីមួយយើងពីរនាក់នៅតុកណានៅតុកកន្លែងប្រមូលបច្ច័យខ្ញុំអាចារ្យវាយអ្នកបកោបកាសណាហ្នឹងហើយតោះខ្ញុំបកបកាសចឹងបងចាអូខេសួររហូតចឹងតោះ1 2 3ចាសូមជំនួយជូនដល់ពុកម៉ែបងប្អូនទាំងអស់ចាដែលបានអញ្ជើញមកចូលរួមលេងកម្សាន្តនៅទីវត្តរមណីយដ្ឋានភ្នំព្រំមានស្រីចាក្រាញ់លោមេសធាជ្រះថ្លាអញ្ចឹងណាចូលរួមចំណែកចាំមេផលកសាងផ្លូវចាទោះបីតិចក្តីច្រើនក្តីចាតាមសធារបស់អស់លោកអ្នកចាសូមអរគុណបាទសាធុទៀតចម្រៀងមួយបទឥឡូវពុទ្ធបរិស័ទអត់ចូលបច្ច័យទេជូនចម្រៀងមួយបទសិនចាអញ្ចឹងបើសិនជាពុទ្ធបរិស័ទទាំងអស់ចង់ចូលបច្ច័យចាសូមជាមួយបទចាដើម្បីទុកជាចំណងដៃអញ្ចឹងណាចាអញ្ចឹងមកខាត់ពេលវេលាយូរចាបត់ជាងដាក់ពីងចាអូជាងដាក់ពីងបាទផ្លែសុំតិចទៅតោះចាសុំរាប់បងរាប់1 2 3រូបខ្ញុំចង់ខ្លាយជាអ្នកចម្រៀងប្រឹងឡើងខំច្រៀងដាក់ពីងរាល់ថ្ងៃទួទុំមកសាចាលពីងខ្លាក៏មិនថ្មីកុំតែឲ្យម៉ែឃើញໄວគឺជាសំណាងខ្ញុំហើយអូសាច់ជាខ្ញុំស្រែស្រែបានហើយពុទ្ធបរិស័ទគេយកបច្ច័យមកចូលជូនពរមកប្រាវមកឥឡូវគេចូលទៀតឥឡូវគេយកមកឥឡូវគេយកបច្ច័យទៅដាក់មុលចូលបច្ច័យមកបងប្អូនដាក់បច្ច័យខ្ញុំឥឡូវដាក់បច្ច័យចាប់បច្ច័យតែគេដាក់បច្ច័យហ្នឹងមិនសាធុណាក្មួយស្រីក្មួយប្រុសទាំងពីរចាមានសភាជ្រះថ្លាណាស់ចាបានយកបច្ច័យមកចូលរួមចំណែកចាំផលកសាងផ្លូវអញ្ចឹងបើសិនជាក្មួយនៅរៀនសម័យប្រឡងជួបរហូតទាំងវិសាកូរ៉េចិនជប៉ុនទាំងពីអាល្លឺម៉ង់អង់គ្លេសបារាំងសេហុងកូរ៉េបូកូរ៉េម៉ាឡេថាឡង់ឡើងសូមទូមេផលម៉ូតានីសាធុចាឥឡូវចេះ
ประกาศจังนะเหมือนประกาศเหมือนเต้นเจ็ดสับกลุ่มต่างอ้อแล้วเนี่ยกระโปงจ้ามเลือกกำลังจัดดอสไวมวยอะไรกรมการเงียบมองกับเมียนไอจูนสไวได้ไงนั่งจ้าอะไรได้แต่สนากรรมที่คิลเลอร์กระดาโอเคอัด จ้าบงทะเลาะบง เป็นจัดวิญญาณสายเชียงเก๋ผู้เชิญวิญญาณสานะ วิญญาณสายยังเชิญนะ จ้า โจจะวิญญาณสายยังเก๋ เป็นจัดไอเก๋ ไอเกดาวบน บอลเป็นจัดวิญญาณสายยังเก๋ จ้า สบายโจจัดวิญญาณสายเก๋ ยซาเฉาะบง จัดจ้าอะไรต่อกรมการเงียบโซจูนสไวในกรรมวิธีเวะ โชว์อะไรยกอุปกรณ์รับประกันหัวติกา จ้า มาไว สบายมาดิออน ไวต่อกันเนาะว่าเป็นจัดวิญญาณสายยัง เป็น เป็น จัด จัด วิญญาณ ช็อ สาย ต ช็อตละให้จ้า ในงานเอ้ยหรือบานจูไปวิญญาณนะงอบองโอนแต่บานเคยนะเจอจะตาบองโอนนึกทรปฏิเสนาในกรมการวิธีคิลเลอร์เราเคยเข็มบูดีไอ้เรื่องนี้วิญญาณมวยเดี๋ยวไม่ทัวท่าช็อตละให้บ้านมาเราตั้งแต่กระปุงจามตัวแล้วบองโอนนะให้จมวยนั่งแต่ร้านจมเรียงประจำพนมพร้อมพนมสไลสบายไงนั่นสบายปากหายเชียเนี่ยโซ่ทอรอเชียนังเตียดเลี้ยงหาวเนี่ยจูนโป้เขาจะบรัวเตียดอยู่ไหน บองโอนได้เคยตัวร้อนจังเทศนากรรมที่คิลเลอร์เราเคยตัวใบนั่งอยู่เนยจ้าจังตีจะโทรต่างออกแค่นี้นะจ้าสบายเฉียงบัดได้แก่ไงนางโอนอย่าบอดสระอุ้ยบงสระอุ้ย จ้าสะอุ้ยยังก็มาใจไอ้เซนะไว้โอ้ชมตุ่มเลือบโดมิโกรโดมิโกรนะสมใบแต่นี่ก็เขาเกยได้นะจ้าอะไรกันเนอะกันเนอะ vậy mới vậy vậy mới จ้ากาเปียไปเดี๋ยวเฉาะต้นทะเลต้นไอจ้าต่อแล้วเตรียมครัวไหนนะสบายจ้าบงหายบงจ้าโอเคลูกพิซซ่าแผลปีเป็นเยซ่าต่อไปอย่ามากระดาษเส้นเอาบอลนะเตรียมต่อเคลียร์แล้วเป็นเยซ่าพอยังมีชมท่าเป็นเยซ่าเฉาะอัดละให้ได้จีเป็นเยซ่ามวยนะโครงการวิธีคิลเลอร์กับเราเคมือเดียวอะไรอาไว้ยังเช็ดยังแต่งติงสันนั่นนะจะโซ่ไหมอาไว้ถ้าอัดคลายเฉาะนะต่อโครงการกี่สมติว่าด่าอะไรมาเลยถึงทะเลไงโอ้ยจ้อยโอ้ยอันนี้ชื่อทะเลไงมาลองเทสโครงการกี่มาลองเทสอย่าเลยคลั่งโอ้ยไหนบงไอ้จะมาบย่อมไหมบงมือตั้งทะเลบงไอ้เล่นมาต้องมันอะไรปรับเยซ่าแล้วในโซ่ปัญญายุนสบายนะสบายจูนมาโฮมาฮาไม่ได้พลายเชื้อไม่โฮมาฮาเลยไม่พลายเชื้อกลุ่มพลายเชื้อทั้งอ๋อเยอะมาร้องปีจานเยอะมาเอาเชียงบาทนั่นกันเนาะปีนั้นในมูลจีน่าตะตัวนะให้สบายเธอไม่กระไรกองชุบเชียงนะมาเตยแต่เชียงละโหดมาเส้นที่ชุบเชียงกระไรจานเงี้ยอ๋อมือนะสบายอยู่แล้วนะโอเคแล้วบอลจับเคยอดเลยในสมสนอตนาบอสโตจุดกันยังสบายในกระดงวิญญาณในบัญชวท่าเฉาะอะไรจ้าสบายสมเจริญแต่ตอกลายเชื้อจ้าต่อแล้วบอลจำมาเลยไว้หอมสั้นไว้หอมสั้นหอมสั้นนึงหอมสั้นนึงโยเดินไอ้กลางแล้วเนี่ยสมน้ำมันได้ดึกบอลน้ำวิลีอาสอนบอลคนแผลช่วยเลือดไหลน้ำบอลตายแต่บาดาสมเลยชอดมวยกาปีอายุงเหนือหาตะเห็นโคกามันใจจับมวยกระวิโซสังไม่มาทางใจแต่สวยทางน้ำไปโจห้องใบเป็นจันไตใส่จอดอกประมวยเกสมดำเติมสาเกสัวธนาดาโอ้ยก็ที่ขโมยน้องเชียงใหญ่จอนก็ตาใส่โลเจ้ายมประมวยเอาบาเลยกำยมขมาเกน้อยสลายตาเตเจ้าเอ้ยกำรวย
យោ អើយបង ជើងវាយជើងតែដៃមួយទៀតម៉ៃអើយ បាន វាយអើយតែដៃមួយទៀត ជប់តែឥឡូវក្រុមការងារជួយប្រម៉ូចាចាចាដកចា បាទអូដកឧបករណ៍ជាមួយសិនណា ចា មកពាក់13បានហើយហើយជ្រាមដងទៀត សบายស្រួលខ្លួនទេអូន សួរឡើងតន់ចកងមកសួរ មិនរៀងសាលាខ្លួនទេ ស្លាមកលំបាក់យើហ្មងហ្នឹងណាអូយតែបន្តិច មិនចាំមិនទៅស្ទីមហីចាមិនទៅស្ទីមហីទេធម្មតាយើងស្ទីមទៅយើងសាលាខ្លួនឥឡូវឃើញស្រួលខ្លួនបាទ សួរខ្លួនណាលហាត់ប្រានហ្មងហាត់ប្រានទៅចកាត់ប្រាន ទៅវិញសូនធေါ်ហត់ដល់ព្រោះទៀតណា ឥឡូវចង់ជាបាត់អីគេបាត់ទៀត ឥឡូវយកបទៅសង្សារ2500 អាយ៉ាតែឥឡូវរាំណា រាប់នោះគ្នាហ្មងទៅបងប្អូនណាតោះវាយចាប់ដល់1 2 3 3 ចារំដល់គ្នា តែដៃក្រាក់គ្នា ខ្ញុំអន់ចិត្តខូចចិត្តទៅចិត្តដឹងវាស្នាអូយជុំសង្សារខូចហើយឯងមកក៏យ៉ាប់មើលមិនតែពីផាកាគេមកធ្វើតតែខ្សោស្រឡាញ់បងចាំបងត្រង់អូនឡើងជួយចាំហាមិនស្ដាប់អូនមានតែប្រសាជុកវងហេសូយ៉ាងបែកគ្នាចោលដល់នេះមកឈប់យកយល់ហើយមានសង្សារ2500មិនចង់ស្ដីឲ្យតែទ្រាំមិនបានឡើយចង់តែរត់តាម2500យកទៅតែក៏ឲ្យព្រោះសង្សារខូចដល់ក៏ អូตัวผอหน้าได้แล้วนะบ้านเอาเกินจานจ้ะ អូយយកបងយកអូយ អរគុណ បលឹងយកស៊ីបលឹងឲ្យបងបលឹងយកបលឹងមកវិញបលឹងមកវិញបលឹងមកវិញ ប្រឡងមកវិញប្រឡងមកវិញតែដៃមួយទៀត អូចង់រឹងស្គៀម មិនអីសុបាយ សុបាយបងសុបាយចង់ហោះណា បាក់ស្អែអូនអើយ ចង់មក ចា មកបាត់ទៀតទេ អើយបានណាបងអើយតូនជើងហ៎បងអើយ ចា បលឹងឲ្យមកវិញបលឹង10បលឹង20មក ដាក់ អូយចាអូយអូយទៅបាត់មែនតើទៅបាត់ ចាគេអត់ចោចេះតែលោតដែរ អរ៉ាអញកាន់តែយកកាន់ មើលបងប៉ាមានអីហ្នឹង សុបាយ បងប៉ា សុបាយសំដែងយេមែនតើអត់ទេ មែនតែបងអញកាន់តាម មក អូន សុំអី ចាអរគុណចាមែនធ្វើបាបសុបាយណាបងប្អូនតាមពិតទៅមិនសិនសក់ឆក់របស់យើងហ្នឹងយើងដាក់លេខទូជាងគេចាឲ្យសុបាយលោតលេងអញ្ចឹងណាចាឥឡូវតសូមអបអរសាទរដល់សុបាយមួយចាតាមពិតទៅសុបាយគាត់ច្រៀងព្រោះណាសំបីតែមិនហ្នឹងមានមិនសិនឆក់នៅលើដៃក៏គាត់នៅតែច្រៀងព្រោះឲ្យសុបាយទាំងអស់គ្នាចាអរគុណសុបាយចង់លេងកម្មវិធី Killer Karaoke យូរនៅ ចាបងនិយាយទៅពងយូរណាបងពងឲ្យទៅពេល បាទឥឡូវបានជួប ឥ ដូច ឡូវ ចិត្តហើយ ឥឡូវបានសម្រេចនៅ សម្រាប់បងសម្រាប់លើកទី ចា 1 សវ័យដឹងអូនឯងកិត្តិយសធំធេងខ្លាំងជាងតួផ្សេងណាចាពីព្រោះអ្នកទាំងអស់គ្នាទៅថតដល់ស្ទូឌីយោនៅព្រែកឯងចាតើសវ័យវិញក្រុមការងារដឹកមកដល់កំពង់ចាមដើម្បីមកលេង បងអត់មកកន្លែងកំពង់ចាំដឹកទៅដល់ភ្នំប្រុសភ្នំស្រីអរគុណណាសុបាយមានអីចង់ថ្លែងអរគុណចាំមិនដែរចំពោះបងប្អូននេះសូមអញ្ជើញ ហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានមកចូលរួមទស្សនានៅក្នុងរាត្រីថ្ងៃនេះផងដែរចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននៅតែគាំទ្ររូបរាងខ្ញុំពីដើមរហូតដល់ពេលនេះផងដែរចាសូមឲ្យបងប្អូនអរគ្នារកទៅទីមានបានគ្រប់ពេលវេលាផងដែរចាសូមអរគុណ ចាមាន promotion អីពិសេសឆ្នាំថ្មី2016ថតរូបប្រហែល free ប្រហែលអី promotion បងហ៎ ចាបើសិនជាអស់លោកអ្នកចង់ថតរូបបានភ្លាមអញ្ចឹងណាថតភ្លាមយកភ្លាមអញ្ចឹងសាកុំភ្លេចនៅក្នុងរមណីយដ្ឋានភ្នំព្រំស្រីចាសវាយជាងថតរូបចាទូថ្លៃចាអពុក 3000 5000តា
ធូរថ្លៃ ចា បាទថតដល់ប៉ោះក៏លុយតាមប៉ោះហេ ថតស្អាតតែបងខ្ជូតបងហ្នឹងហើយស្អាតថតឲ្យដូចថារូបទៀបអញ្ចឹងថតទៅឃើញខ្ពស់ហើយខ្មៅឃើញសអញ្ចឹងបង បានទៀតថត លោកបានបង បានទៀត ឥឡូវលោកវិសាកពួនហ្នឹងថតមកចេញកពួនបាន កំពូលនឹងផាយចេញមិនម៉ាច់កៅអីចឹងណា អូមែន កៅបានបងហ្នឹងហើយ ខ្ញុំទៅពីហ្នឹងទៅថតរូបណា ចាបងដល់ថតរឿង ចុះឡើងទៅចេញម៉ែត្រ40វិញ ថតទេអបចាហើយ អរគុណច្រើនអរគុណសម្រាប់សវ័យដែលបានផ្ដល់កិត្តិយសផ្ដល់ភាពសប្បាយរីកជូនទៅដល់បងប្អូននៅតាមគេឋានក៏ដូចជានៅកំពង់ចាមនេះផ្ទាល់តែម្ដងនៅពេលនេះកម្មវិធីរបស់យើងសូមសម្រាប់បន្តិចសិន